រៀនភាសាវៀតណាមមេរៀនទី5ឃ្លានិយមប្រាបាងដាងឡាមយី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 បាងអ្នកដាងកំពុងឡាមយីធ្វើអីបាងដាងឡាមយីអ្នកកំពុងធ្វើអីតយដាងឡាមវេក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 ខ្ញុំកំពុងធ្វើការតយខ្ញុំដាងកំពុងឡាមវេកធ្វើការតយដាងឡាមវេកតយដាងឡាមវេកម៉ៃយើបាងរ៉ាន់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 ម៉ៃយើម៉ោងប៉ុន្មានបាងអ្នករ៉ាន់ទំនេរម៉ៃយើបាងរ៉ាន់ម៉ោងប៉ុន្មានអ្នកទំនេរតួយជឿបៀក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 ខ្ញុំអត់ទាន់ដឹងតួយជឿបៀកតួយខ្ញុំជឿអត់ទាន់បៀកដឹងតួយជឿបៀកខ្ញុំអត់ទាន់ដឹងថេតួយចើបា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 ងអញ្ចឹងខ្ញុំចាំអ្នកថេតួយចើបាងថេអញ្ចឹងតួយខ្ញុំចើចាំបាងអ្នកថេតួយចើបាងអញ្ចឹងខ្ញុំចាំអ្នកដឹងចើតួយដឹងចើតួយដឹងកុំចើចាំតួយខ្ញុំដឹងចើតួយដឹងចើតួយកុំចាំខ្ញុំដឹងចើតួយដឹងចើតួយទទួលបង្រៀនភាសាវៀតណាម Telegram សូមទំនាក់ទំនងខាងក្រោម